ប្រិយមិត្តជាទីមេត្រីគូដែលបងប្អូនតន្ទឹងរង់ចាំអស់រយៈពេលជាច្រើនខែបានចូលមកដល់ហើយនេះមាសបន្ទីមានជ័យភីមបូរ៉ាបាទស្ថិតនៅបង្គោករហមបាទពាក់ប្រថាប់ដៃពណ៌សកនដោយបាទចកុំបាទនៅកុំនេះបាទហើយជាចកុំសាក់សិនទេបាទឲ្យតម្លាក់ដៃប្រុសគាត់ពាក់ឲ្យស្របពេលដែលមើលនេះឃីបាទបាទកូនអត្តរាជកងហោកេងឆេះ មកបាក់ពាក់ហើយថារបស់ដែលយើងជឿរៀងខ្លួនបាទតែមើលថាតើបាទអ្នកណានឹងខ្លាយជាម្ចាស់ខ្សែក្រវ៉ាត់អមដោយទឹកប្រាក់20លានរៀលបាទខ្សែក្រវ៉ាត់ប្រសើរបងប្អូនណាបាទគូនេះប្រវត្តិជួបគ្នាម្ដងបាទបូរ៉ាឈ្នះបន្ទុកបាទឥឡូវនេះលទ្ធផលយ៉ាងណាយើងមិនអាចបានស្មានដឹងទេបាទព្រោះឡើងជើងខ្លាំងដូចគ្នាបាទឡើងជើងដូចគ្នានេះបងប្អូនណាបាទមករយៈចុងក្រោយមិនទាន់ស្គាល់ពាក្យថាចាញ់ដូចគ្នា យើងចាំមើលថាតើបាទអ្នកណានឹងបានខ្សែក្រវ៉ាត់អ្នកទាំងពីរនេះបាទមានខ្សែក្រវ៉ាត់ម្នាក់មួយខ្សែបាទខ្សែក្រវ៉ាត់ដូចគ្នាទៀតគឺខ្សែក្រវ៉ាត់កម្ពុជាសង្វៀនគុនខ្មែរបាទដល់យ៉ាងនោះមើលមិនធៀជាអ្នកបន្ទុកកលាករថៃបាទលិញលុំយ៉ាងហ្នឹងបងប្អូនណាបាទហើយឃីមបូរ៉ាឈ្នះតាញ់នៅក្រានបាទអញ្ចឹងអ្នកសាច់ឲ្យគូនេះបងប្អូនណាបាទឥឡូវបូរ៉ាគុនគ្រូហើយ ឃីមឌីម៉ាមកឲ្យទឹកផ្ទាល់តែម្ដងនេះបាទឃីមឌីម៉ាតែនេះមើលនេះឃីបាទបាទឪពុកជាអ្នកប្រហាត់បង្ហាត់ដូចគ្នាបងប្អូនបាទ មេឃាគ្រូអេមូថងរីឯបូរ៉ាបាទលោកឃីមគឺឪពុកជាអ្នកប្រដាល់ដូចគ្នាបាទប្រវត្តិចេញទៅវៃក្រៅប្រទេសមានដូចគ្នាបាទគូនេះតាមការស្គីបស្ទង់របស់បងប្អូនគឺបាទ50 50បាទឥឡូវនេះយើងបញ្ចប់ការគុំគ្រូបាទត្រឹមប៉ុណ្្នឹងសិនបាទយើងចាំមើលការប្រកួតទាំងស្រុងតែម្ដងបងប្អូន Thank you.
ពួកយើងស្វិតស្វាញវគ្គផ្ដាច់ព្រ័ត្របញ្ចប់ពេញ5ទឹកចៃក្រុមទាំង5រូបបានឲ្យពន្ទុជ្រះចាញ់មិនឯកជនបួនមួយក្រុមនោះចៃក្រុមលោកម៉ាន់សុមុនបានឲ្យពន្ទុ97ដល់និង98បងគុលឃីវ ចៃក្រមលោកមានពិបលបានឲ្យពន្ទុ96ទល់នឹង97បង្គោលក្រហមចៃក្រមលោកលាក់ពុទ្ធិសិទ្ធក៏បានឲ្យពន្ទុ97ទល់នឹង97 នឹងចៃក្រមលោកឈុនអេលីបានឲ្យពន្ទុ 98 ទល់នឹង 97 ដូច្នេះលទ្ធផលឈ្នះចាញ់មិនឯកជន 4-1 បានទៅលើកីឡាករ